ាកន្លងទៅនឹងមានបញ្ហាសុខភាពអ្វីដែរបាទខ្ញុំក្ហាយជើងគ្រូក្ហាយដើរអត់បានពាក់ស្រោមជើងពាក់បីជើងចឹងអត់កើតទៅអាចបីជើងទន់ទន់នោះបាទទៅពាក់អានោះបានកើតត្រាំទឹកគ្រូត្រាំទឹកក្ហាយត្រាំប៉ះគ្នាចឹងអត់បានទេអូដាក់សើណោយអោបចេះជើងដាក់ណៃអោបលើណៃអោបដើរអត់កើតបាទណាមានក្តៅក្ហាយមកជើងក្ហាយហ្មងគ្រូក្ហាយបាទក្ហាយធំអត់បានណាអូអញ្ចឹងបានថាពាក់ស្បែកជើងអត់បានទេអត់កើតគ្រូអត់កើតអញ្ចឹងនំមីងពិបាកធ្វើការធ្វើដំណើរទេសម្រាប់ស្បែកជើងពាក់អត់កើតចាពិបាកគ្រូអត់ដើរដើរទៅណាទេខ្ញុំខ្វិន4ខែហើយគ្រូខ្ញុំអត់ទៅណារួចទេបាទក្ហាយក្រៅពីក្ហាយបាត់ជើងមានឈឺទៅណាទៀតទេអឺក្បាលជង្គង់ក៏ឈឺដែរគ្រូអូក្បាលជង្គង់ក៏ឈឺដែរពិបាកអោនងើបមែនចាទាំងដើរកើតផងនោះគ្រូតើលេបឆ្នាំទៅឥឡូវអត់អីទេធម្មតាដើរបានងាយហាត់ប្រាណជាមែនបាទជាមែនបាទខ្ញុំសុខចិត្តណាស់គ្រូមែនតែអស់លុយខ្ញុំអត់គិតខ្ញុំគិតរឿងជាបាទហើយចុះជើងពេលសម្រាប់ឲ្យយើងអាសាក្តៅដូចអាលៀកអញ្ចឹងមិនដែរកល់ខ្នើយកល់ខ្នើយអោបអូកល់ខ្នើយអោបដាក់ទាំងហាលគ្រូខ្ញុំប៉ះទាំងហាលបានខ្ញុំយកភួយបាំងក្នុងលើមុងណាហើយខ្ញុំដាក់ទៅជើងទៅក្រៅចាបាទអញ្ចឹងឥឡូវទៅពេលងាកមកប្រើជំនួយផលិតផលសុខភាពវិហូបយើងណាមីងប្រើបានផលអីមុនគេចាបានផលបាត់កាហាយជើងនឹងបានខែបាត់ជើងមុនគេហ្មងបាត់ជើងនឹងហ្មងវាខ្ញុំខ្លាំងខ្លាំងនឹងបាត់ជើងនឹងកាហាយកាហាយវាត្រឹមនឹងទៅបាទកាហាយវាត្រឹមនឹងទៅប៉ះចឹងអត់បានទេគ្រូប៉ះអត់បានទេប៉ះអត់បានហ្មងបាទខ្ញុំឆ្ងល់ដែរហើយឆ្ងល់កាហាយចឹងតែបានប៉ះគ្នាចេះអត់បានណាបាទប៉ះអត់បានទេដាក់ដូចដាក់លលាកភ្លើងចឹងដល់ងើបភ្លើងចឹងដាក់បានសេះចេះបាទណាដល់ស្អំតែក្តៅនូនទៀតចាអូអានោះអង្គុយលើប៉ៅអីដាក់កធុនដាក់ស្អំបាទចុះបានផកបាត់កាហាយបាត់ជើងមុនគេចាបាទចុះជង្គង់អីជង្គង់ក៏បាត់ដែរឥឡូវចាប់ដើមចូលចលនាអត់ឈឺអត់អីទេគ្រូអត់អីទេបាទលំឡើងដើរហាត់ប្រានបានទៀតឥឡូវហ្នឹងជួនជីកង់បាទនេះញ៉ាំរយៈពេលប្រហែលបានផលប៉ុណ្ណឹងខ្ញុំប្រហែលជាមិនក្រុម2កន្លះខែទេគ្រូបាទបាយ15ថ្ងៃខ្ញុំចាប់ផ្ដើមធូរដល់ពេលឥឡូវហ្នឹងមួយខែជាងគឺខ្ញុំជាតែហ្មងមិនមែនធូរជាហ្មងជាហ្មងចាជាហ្មងក្នុងខ្លួនអត់មានអីដែលនៅសល់អត់មានអីទៀតទេអញ្ចឹងបានគ្រូនឹងចេះតែមកសួរខ្ញុំថាខ្ញុំជាហើយបាទអឺដំបូងតែមកខ្ញុំចេះថាជា 70% ដល់ 100% ជា 70 ដល់សល់តែ 30% ទៀតទេដែលខ្ញុំជាអស់ឥឡូវហ្នឹង4 5ថ្ងៃហ្នឹងហិតទៅមែនតែនណាកាលនោះនៅពាក់ស្រោមជើងខ្លះឥឡូវអត់មានទេអត់មានទេបាទអញ្ចឹងនេះជាអារម្មណ៍ពិតរបស់អ្នកមីងដែលបានស្គាល់អារម្មណ៍ពិតបងអូក្មួយខ្ញុំអត់ប្រាប់ភូតកុហកទេគឺជាមែនចាបាទដោយសារតែយើងឈឺពិតអីឈឺមែនគ្រូខ្ញុំឈឺមែនណាសួរអ្នកស្រុកចិត្តដឹងអីតា